ណានៅក្នុងកណវេរៈជាតកហ្នឹងគឺសំដែងពីភិក្ខុមួយអង្គហ្នឹងលោកបុស្សចាស់ក្រណៃមិនមែនបុស្សតែនៅកំឡោះឲ្យលោកមានប្រពន្ធដល់ទៅលោកបុស្សក្រោយគេអញ្ចឹងបានអាហារបរិភោគក្រោយក្រោយគេវាអត់សូវគ្រប់គ្រាន់អត់សូវបបោហើយមិនសូវមានរបស់ល្អក្រោយក្រោយគេទេនឹងមុនទៅផ្ទះក្តីនៅនឹងរោងផាត់ក្តីនឹងដល់អញ្ចឹងទៅកាលណាបើលោកទទួលបានអញ្ចឹងហើយលោកតែងតែគិតទៅកាន់ផ្ទះប្រពន្ធលោកប្រពន្ធលោកពីដើមហ្នឹងអីនោះយកបាតទៅចាក់ចោលអស់របស់នឹងដែលបានមកហ្នឹងរៀបចំរបស់ផលិតផលិតមកទៀតច្រើនដងទៅអញ្ចឹងលោកនឹងដល់អញ្ចឹងទៅជាប់ចិត្តទៀតដល់ជាប់ចិត្តប្រពន្ធសាកមើលសាកមើលថាអត់មានអ្នកណានៅគ្រប់គ្រងផ្ទះអញ្ចឹងខ្ញុំនៅបានទេខ្ញុំទ្រាំមកយូរហើយឥឡូវខ្ញុំត្រូវរកប្តីថ្មីហើយណាណារកប្តីថ្មីហើយខ្ញុំសូមកម្មាទោសខុសត្រូវអីយ៉ាងណាខ្ញុំអាចនៅអញ្ចឹងបានទេសាកមើលអញ្ចឹងសាកមើលអញ្ចឹងស្រាប់តែបេះដូងលោកលោកទាំងលោកនឹងបេះដូងលោកថាដូចកំបិតយកទៅទៅអាអញ្ចឹងណាស្មានតែទៅបួសហ្នឹងវាប្រសើរក្រំបើដល់លើប្រពន្ធហើយអញ្ចឹងគឺនៅក្នុងទ្រូងនោះក្តៅផ្សាហ្នឹងចឹងអូក៏កុំទៅជួនអ្នកណាទៀតចាំបងសឹកមកវិញណាហ្នឹងបានជាខ្ញុំចង់សួរគុណម្ចាស់ដែលចោលប្រពន្ធមកបួសហ្នឹងណាចង់សួរថាប្រសិនបើប្រពន្ធសុំយកប្តីទៀតក្នុងចិត្តយ៉ាងម៉េចដែរចង់សួរចឹងណាគុណម្ចាស់ព្រះអង្គសម្បត្តិថ្ងៃហ្នឹងអត់មុនមកទេទៅទទួលញោមតួញោមហើយប្អូនប្អូនជើញមកធ្វើកឋិនចឹងណាបណ្ឌិតគុណចាស់ព្រះអង្គសម្បត្តិនឹងលោករឹងប៉ិនរបស់លោកណាណាប្រតិជាគុណជាប្រយោជន៍ទាំងអស់គ្នាជួយជួយទៅអាចជួយដល់អ្នករតីបានហើយចឹងណាជាកូនជាចៅឬក៏ញាតិមិត្តអីហ្នឹងទាំងភរិយាដើមអីហ្នឹងក៏អាចជួយបានដោយឧបាយវិធីផ្សេងផ្សេងទៅណាណាអញ្ចឹងឲ្យប្រពន្ធនឹងរੋសុពតសាដកសម្រាប់ស្លៀកសឹកទៅរៀបចំបកលជីវោបាទអីឲ្យទៅឧបជាទៅឧបជាហើយនឹងសាក់ព្រមចារីនាំទៅកលព្រះធម្មនុភាទៀតបានព្រះអង្គទ្រង់ការសម្ដែងដែលក្នុងកាលនោះព្រះរាជាគ្រប់គ្រងក្នុងនគរពារាណសីចឹងព្រះបរមពុរិស័ទកើតក្នុងរឹកយាមចោលក្នុងរឿងហ្នឹងគឺព្រះបរមពុរិស័ទធ្វើចោលចឹងហ្នឹងហើយមានកម្លាំងខ្លាំងខ្លាជាងតម្រីសាទៀតធំទៅដើរលួចត្រាប់សម្បត្តិគេក្នុងនគរហ្នឹងចាប់ជាងផ្ទះកាត់ប្របងភូមិកាត់ទ្វារផ្ទះអីលួចហើយអ្នកស្រុកឡើងកលព្រះរាជាព្រះរាជាចាត់វិធានការឲ្យអ្នករាសានគរហ្នឹងមេបង្ក្រាបចោលដូចយើងសម្ដែងមេតរិះមេគោបាលអីចឹងណាក្នុងការហ្នឹងគឺឲ្យអ្នករាសានគរហ្នឹងឯងចាប់ចែងចាប់ចោលហ្នឹងឲ្យបានឲ្យបានដាច់ខាតចឹងតែចាត់ចែងទាំងក្រុមទាំងក្រុមពួនចាំស្ទាក់ទៀតចាប់បានមែនបានមែនចងហើយដាក់ខ្នោះខ្នោះសម័យហ្នឹងគេធ្វើពីឈើឈើដាក់ពាក់កកចកាមដៃទៅផ្លាយព្រះជាព្រះជាឲ្យយកទៅសម្លាប់តាណាវាយបណ្ដើរតាមផ្លូវមកទៀត
វ័យមកលើក400អង្វត្តព្រះបរមពុទ្ធសាសន៍ត្រូវអង្វត្តផ្ដៅមែនទេណាទេហ្នឹងអញ្ចឹងកសាងបារមីអស់យូរអង្វែងមកវាមានផ្លាត់ចតិទៅអញ្ចឹងណាហ្នឹងរឿងកិលេសដែលវានៅមានហ្នឹងអញ្ចឹងវ័យរហូតទៅនៅនឹងផ្ទះមួយនោះមាននាងម្នាក់ឈ្មោះសាមាញាងសាមាហ្នឹងផ្លាប់ចូលគាល់ព្រះជាអីផងស្អាតបាតណាស់ហើយដល់ទៅបែបអួតផ្ទះមើលមកឃើញព្រះប្រងពុទ្ធសាសន៍ស្អាតទៀតធ្វើជាចៅមិនប៉ុន្តែស្អាតរូបរាងសង្ហាតែម្ដងមកចំណោមមនុស្សដែលអ៊ូអែទៅមើលមហាចៅក្នុងនឹងដាក់មហាចៅទៀតចៅធំហើយទាំងពួកអ្នកបណ្ដាលពេជ្ឈឃាតអីហ្នឹងអត់មានបរោះណាមួយផ្ទឹមនឹងព្រះអង្គបាននេះទេមើលទៅគ្រៀងដូចល្មិចល្មក់ខ្ញុះព្រះបរមពុរិស័ទរូបរាងខ្ពស់ស្មាតលេងសង្ហាតែហ្មងគេហៅប្រុសសង្ហាញាតិញោមស្គាល់ច្បាស់ណានេះហ្នឹងឆ្លាញ់អញ្ចឹងរកបាយធ្វើម៉េចដើម្បីយកមកធ្វើប្តីណាហ្នឹងឈ្មោះនាងសាមាទាំងណាគិតរកបាយឃើញហើយរកបាយឃើញបានប្រពន្ធថាប្រណាឲ្យនាងទាសីទាំងនាងហ្នឹងគឺជាស្ត្រីដែលជាស្រីនេះផងជាស្រីពេជ្ឈាចារ្យណាហ្នឹងហើយប៉ុន្តែមានអ្នកបម្រើវានាងទាសីទាំងឲ្យយកមកពន់កហបណៈទៅឲ្យមេអ្នកចាត់ចែងសម្រាប់ចៅហ្នឹងដល់យកទៅអញ្ចឹងមេនោះមេអ្នកចាត់ចែងសម្រាប់ចៅហ្នឹងថាអីយើងមិនងាយលែងបានទេពីព្រោះចៅនេះមានឈ្មោះល្បីតួខ្ទាលក្នុងនគរលែងមិនបានដល់ងាយទេតើតែមានបរោះតតីមកជំនួសហ្នឹងយើងអាចបិទបាំងនៅនឹងជៀនឲ្យចិត្តហើយអាចបញ្ជូនទៅឲ្យនាងហើយនាងទេស័យវិញត្រឡប់មកប្រាប់ដល់ម្ចាស់វិញនឹងនាងហ្នឹងតែងទទួលប្រាក់អំពីបរោះតតីតីណាហ្នឹងហើយអ្នកតតីហ្នឹងបាននាងនឹងឯងក្នុងភាពជាស្ត្រីពេជ្ឈាចារ្យតែពេលមួយហ្នឹងកំពុងតែទទួលប្រាក់របស់សិទ្ធិបុត្រទាំងកូនសិទ្ធិហ្នឹងយកមកប៉ុនកហបណៈមកឲ្យហ្នឹងទទួលយកមកប៉ុនហ្នឹងទៅទម្លាក់ទៅនឹងចំជើងហ្នឹងយំធ្វើជាយំអញ្ចឹងយំហ្នឹងបានរៀបរាប់ប្រាប់ទៅថាចៅដែលបំរុងនឹងសម្លាប់ហ្នឹងត្រូវជាបងប្រាប់ថាត្រូវជាបងប្រុសបង្កើតអញ្ចឹងហើយត្រូវយកមកប៉ុនកហបណៈទៅឲ្យអ្នកចាត់ការសម្លាប់ហ្នឹងប៉ុន្តែអត់មានអ្នកណាយកទៅយំអញ្ចឹងសិទ្ធិបុត្រនោះដោយអំណាចបាក់ចិត្តស្រឡាញ់នាងនឹងទៀតស្រឡាញ់ច្រើនថ្ងៃមកហើយក្រែងចំណាយប្រាក់1,000 កហបណៈអញ្ចឹងព្រមទៀតព្រមជួយនាងនឹងថាជាបងប្រុសបង្កើតអីអញ្ចឹងជួយយក1,000 កហបណៈនឹងឯងទៅទៀតហើយនាងនឹងដឹងថាបរោះនឹងទៅមកតែគេជំនួសហើយគេសម្លាប់ហើយសុខចិត្តប្រើឲ្យទឹកយកទៅទៀតណាបរោះនឹងកណវេរៈជាដកក្នុងសម័យកាលនឹងព្រះអង្គជាចៅនឹងក៏យើងជ្រាបដល់ព្រគុណរបស់ព្រះអង្គណាទៀតនឹងសម្ដីព្រះអង្គនឹងឆ្លាប់ប្រព្រឹត្តអាក្រក់ឆ្លាប់ជាចៅយ៉ាងណាតែព្រះអង្គលើកយកមកសម្ដែងដើម្បីអនុគ្រោះ
ដល់អ្នកស្ដាប់នឹងឲ្យបានយល់ទាំងនឹងធ្វើឲ្យភិក្ខុដែលបុហើយនឹងនឹករលឹកដល់ភិរិយាដើមនឹងសុំលាសិក្ខាដើម្បីទៅរកភិរិយាដើមនឹងព្រះអង្គក៏បានសម្ដែងនៅវិជាដកនឹងតែព្រះអង្គជាចៅត្រូវគេចាប់បានពីវាបណ្ដាលក្នុងក្រុងព្រះរាជអសីនឹងក៏ប៉ុន្តែក្នុងកាលនោះនាងសាមាស្រីពេជ្ឈាចារ្យនឹងស្រឡាញ់ព្រះអង្គវិញណាហើយក៏បានលួងលោមសិទ្ធិបុត្រដែលយកប្រាក់1000កហបតនៈមកឲ្យនាងដើម្បីស្រឡាញ់នាងនឹងជាច្រើនថ្ងៃមកហើយណាមួយថ្ងៃ1000កហបតនៈនោះមិនមែនតិចទេបាទពេលថ្ងៃហ្នឹងលួងលោមឲ្យសិទ្ធិបុត្រទាំងឯងយកប្រាក់1000កហបតនៈហ្នឹងទៅឲ្យមេបច្ចឃាតនោះដើម្បីសំលោះយកព្រះរាមពុរិស័ទដែលជាចៅហ្នឹងដោយពោលថាជាបងប្រុសបង្កើតចឹងទៅសិទ្ធិបុត្រហ្នឹងអាណិតនាងហ្នឹងក៏ព្រមយកទៅឲ្យអត់ដឹងខ្លួនទៅយកទៅហ្នឹងមេបច្ចធាតហ្នឹងក៏ឲ្យសិទ្ធិបុត្រហ្នឹងសម្រាកនៅក្នុងទី1ស្រួលបួលហើយក៏ឲ្យព្រះរាមពុរិស័ទនៅក្នុងប្រទេសដែលបិទចិត្តហ្នឹងឲ្យគេនាំយកមកផ្ទះនាងសាមាហ្នឹងទៅហើយក៏បានប្រកាសថាចៅនេះមានល្បីឈ្មោះទៅណាស់កុំប្រញាប់ប្រញាប់យកទៅបរាហាជីវិតណាហ្នឹងត្រូវការពេលបានមកចាត់ចាំមើលស្ងាត់មនុស្សល្អក្រែងលោគេមកវាយបរាហាដណ្ដើមយកចៅហ្នឹងរត់ទៅណាក្រែងលោគេមកចម្លៀសយកទៅណាតែតាមពិតខ្លួនឯងចម្លៀសទៅបាត់ហ្នឹងណាហើយដល់ទៅពេលយប់ស្ងាត់មនុស្សទៀតបានដាក់សិទ្ធិបុត្រហ្នឹងនៅក្នុងរទេះមួយចងចិត្តបិទមាត់ចិត្តហើយយាមជុំវិញរទេះហ្នឹងបណ្ដាលទៅកាន់ទីសម្លាប់កាត់ក្បាលស្លាប់ទៅហ្នឹងគឺជាការបញ្ជាក់ឲ្យឃើញថាបានសម្លាប់ចៅមែនណាបានសម្លាប់ចៅមែនប៉ុន្តែដូរមនុស្សហើយណាហ្នឹងបើមិនឃើញមានការសម្លាប់អញ្ចឹងវាមិនអាចមានពិធីអីឲ្យគេដឹងថាបានសម្លាប់ចៅហ្នឹងឯងហ្នឹងហើយដល់យប់គេមើលមនុស្សមានដឹងឯណាឃើញតែត្រង់ព្រៃជាមនុស្សនាំយកទៅសម្លាប់ហ្នឹងចៅហ្នឹងឯងហ្នឹងហ្នឹងហើយនាងសាមាហ្នឹងបានព្រះបរមពុរិស័ទហ្នឹងឯងជាមហាចៅហ្នឹងមកតលួងលោមយកធ្វើប្តីទៅឈប់ទទួលបរិសតីនៅទៅព្រះបរមពុរិស័ទគិតថានាងនឹងអត់ធ្លាប់បានចិត្តដិតស្និទ្ធស្នាលជាមួយអញពីមុនមកផងស្រាប់តែឲ្យបរិសតីដែលចិត្តដិតស្និទ្ធស្នាលឲ្យប្រាក់នឹងដៃដល់នាងហ្នឹងទៅស្លាប់ជំនួសយើងហើយយកយើងមកតិចតែថ្ងៃក្រោយនឹកឃើញចឹងតិចថ្ងៃក្រោយណាអីចឹងទៅស្រឡាញ់អ្នកតន្ត្រីថ្មីយកយើងទៅហើយណាអញ្ចឹងនឹកឃើញភ័យខ្លួនអញ្ចឹងគិតយ៉ាងម៉េចគិតរកឱកាសរត់ណា
នឹងក្រែងលោកនាងនឹងដូរយកបរោះតតីអីរបៀបដូចដូរយកខ្លួនឯងអញ្ចឹងតែថ្ងៃក្រោយទៅវាស្រឡាញ់អ្នកផ្សេងទៅអញ្ចឹងរកឱកាសរត់ក៏បានមានឱកាសលួងលោមនាងនឹងឯងនាំទៅលេងសួនអូសៀនហ្នឹងនៅក្នុងផ្ទះអត់ចេញទៅណាដូចជាប់គុកអញ្ចឹងនាងនឹងចិត្តតាមចិត្តតាមចិត្តព្រះពុទ្ធិស័ក្តិនឹងរៀបចំរទេះបិទចិត្តអីស្រួលនាំទៅមានពួកអ្នកបម្រើអីអ៊ូអែទៅដែរទៅដល់សួនជៀនព្រៃផុតពីមនុស្សអីអីក៏បណ្ដាលគ្នាលេងក្នុងសួនអត់ឈៀនហ្នឹងទៅណាទៅព្រះព្រះបរមពុទ្ធិស័ក្តិនឹងឯងក៏ធ្វើជាស្រឡាញ់នាងសាមានឹងស្រឡាញ់ដោយតម្រេបដាបដាគៀកគិតនឹងចឹងទៅគិតប្របួលនាងសាមានឹងទៅស្រឡាញ់គ្នាក្នុងកន្លែងស្ងាត់ស្ងាត់នៅសួនអូសៀនហ្នឹងអញ្ចឹងក៏បញ្ឈប់ពួកនាងទេស័យអីហ្នឹងឲ្យនៅមកកន្លែងទៅនាំគ្នាទៅទៅទៅនៅនឹងគុំផ្កាច្បាពួកកហមមកក៏បានអោបនាងសាមានឹងទៅអោបអោបទៅធ្វើជាស្រឡាញ់នឹងសង្កត់នាងនឹងចឹងណាការចឹងព្រះបរមពុទ្ធសាសនាក្នុងការនឹងណាការណាប្រុងសម្លាប់នាងនឹងណាសង្កត់គាត់ក៏សង្កត់យកមែនទេនាងនឹងសន្លប់ស្មានតែងាប់ហើយយកគ្រឿងអលង្ការបើគេទៀតមែនមួមទេធ្វើមេចោលមែនទេណាអញ្ចឹងដោះយកសម្ពុតដាប់នាងនឹងមកខ្ចប់គ្រឿងអលង្ការរុំនឹងកករត់ចេញទៅតែបាត់ទៅនាងសាមាភ្ញាក់ពីសន្លប់ពីសន្លប់មកអត់ឃើញប្តីដើរទៅកន្លែងពួកអ្នកបម្រើសួររកក៏អត់ឃើញខ្ញុំចាំកើតទុកហើយនឹកឃើញនឹកឃើញតែប្តីអញហ្នឹងបែបស្មានតែអញងាប់ហ្នឹងខ្ញុំរត់ទៅហ្នឹងគឺអត់មាននិយាយអត់មាននិយាយពីរឿងខឹងអត់មាននិយាយពីរឿងមួម៉ៃក្តៅក្រហាយអីទៅទេមានតែអាឡោះអាឡៃស្ដាយហ្នឹងហើយគិតថាត្រូវទៅរួចយ៉ាងម៉េចឲ្យបានមកវិញទៅផ្ទះអត់ឃើញគិតទៅមានឧបាយមួយតាក់ទងជាមួយនឹងពួកអ្នកសម្ដែងសិល្បៈហ្នឹងមានតែអ្នកសិល្បៈទេដែលលេងគ្រប់ច្រករហោជនបទនឹងឲ្យ1000កហបណៈទៅមេដឹកនាំសម្ដែងសិល្បៈហ្នឹងដើម្បីឲ្យរស់ប្តីហើយបានចងជាបទចម្រៀងមួយឲ្យពួកអ្នកសិល្បៈនឹងរៀនច្រៀងមុននឹងសម្ដែងសិល្បៈព្រោះទៅបើបានជួបប្តីរបស់យើងហើយហើយគាត់ត្រឡប់មកវិញមកបើគាត់មិនមកទេចាំមកប្រាប់យើងអញ្ចឹងទៅគាត់ទៅបានទៅដល់បច្ចន្ទក្រៀមស្រុកមួយនៅជនបទតែព្រះពុទ្ធសាសនាទៅដល់ហ្នឹងអញ្ចឹងហ្នឹងពួកអ្នកសិល្បៈគេលេងព្រះពុទ្ធសាសនាក៏បានមកមើលសិល្បៈហ្នឹងដែរមកមើលសិល្បៈហ្នឹងមុននឹងសម្ដែងគេច្រៀងអញ្ចឹងគេច្រៀងថាបុរសណាដែលបានអោបរិទ្ធនាងសាមានៅនឹងគុំផ្កាច្បាពើក្រហមនោះចម្រៀងគេអញ្ចឹងណាណានាងសាមានោះឯងមិនទាន់ស្លាប់ទេ
នៅមានសុខភាពល្អបានផ្ដាំមកថាឲ្យអ្នកជាប្តីទៅរកនាងចោះចម្រៀងហ្នឹងច្រៀងអញ្ចឹងព្រះបរមពុរិស័ទឮអញ្ចឹងក៏ទៅតបតនឹងអ្នកសិល្បៈនឹងថាខ្យល់វាមិនដែលបក់ភ្នំរលំបើខ្យល់បក់ភ្នំរលំវាប៉ើងទាំងផែនដីហើយយ៉ាងណាមិញនាងសាមានឹងងាប់ទៅមិនអាចរស់វិញបានទេបានពួកអ្នកសិល្បៈនឹងពួកអ្នកសិល្បៈនឹងថាអត់នោះទេនិយាយគ្នាធម្មតាណាអត់ងាប់ទេនាងនឹងគ្រាន់តែសន្លប់ទេដឹងខ្លួនឡើងវិញនឹកអ្នកជាប្តីណានាងអត់យកបរោះទៅទេទេស្មោះស្ម័គ្រនឹងអ្នកតែម្នាក់ឯងតែប៉ុណ្ណោះបានព្រះបរមពុរិស័ទថាទោះជានាងនឹងអត់ងាប់មែនក៏ដោយយើងអត់ទៅទេពីព្រោះក្នុងកាលនោះនាងនឹងអត់បានចិត្តដិតស្និទ្ធស្នាលនឹងយើងទេប៉ុន្តែសុខចិត្តលះបង់បរោះដតីដែលស្និទ្ធស្នាលនឹងនាងឲ្យប្រាក់នាងដល់ដៃហើយសុខចិត្តឲ្យគេស្លាប់បដូរយើងយកមកថ្ងៃក្រោយមានអីនឹងដូរយើងយកបរោះដតីជាពំខានថាបានតែប៉ុណ្្នឹងលាត់សពតទៀតរំពោស័តពាកសពតលាត់សពតរៀងឲ្យខោចរត់យកគ្នាមកទៀតណាខ្លាចអ្នកសម្ដែងសិល្បៈដេញចាប់រត់ទៅបាត់ទៅហ្នឹងរឿងហ្នឹងគឺបានតែប៉ុណ្្នឹងឯងព្រះអង្គសម្ដែងទៅក៏បានប្រកាសថាសិទ្ធិបុត្រក្នុងការនោះហ្នឹងមកជាភិក្ខុឯងហ្នឹងណាហ្នឹងហើយនាងសាមាហ្នឹងគឺជាប្រពន្ធរបស់អ្នកកាលដែលមិនតាន់មកបួសហ្នឹងហើយដែលនាងនឹងនៅសប្តាហ៍ថ្ងៃហ្នឹងហើយភិក្ខុឯងហ្នឹងចង់សឹកទៅរកនាងហ្នឹងហ្នឹងឥឡូវបានជាប្រពន្ធមែនពីមុនហ្នឹងគឺនាងសាមាហ្នឹងឯងដូចទៅព្រះអង្គសម្ដែងថាឯចំណែកចៅហ្នឹងគឺតថាគតព្រះអង្គសម្ដែងអញ្ចឹងចំណែកចៅហ្នឹងមហាចៅហ្នឹងគឺតថាគតដាក់ចំអញ្ចឹងហើយ